កុំសង្ឃឹមជាមួយនឹងអ្វីគ្រប់យ៉ាងថាទៀងទាត់ប្រកបក្នុងជីវិតនេះព្រោះក្នុងលោកនេះដែលបរមត្ថមិនមានអ្វីជាយើងឬជារបស់យើងនោះឡើយគ្រប់គ្នាកើតមកតែងជួបប្រទះនៅអ្វីដែលធ្វើឲ្យសោកខ្លះទុកខ្លះសំតាមបំណងខ្លះខកចិត្តខ្លះប៉ុន្តែយ៉ាងណាក៏ដោយកិច្ចដែលត្រូវសង្គ្រោះបន្ទាន់គឺកុំធ្វើបាបហើយសន្សំបុណ្យព្រោះបុណ្យគឺជាមិត្តដ៏ល្អនៅជាមួយយើងរហូតនឹងជួយយើងឲ្យផុតចាកទុក្ខ។